ជំរាបសួរនិងសួស្តីអ្នកនរថ្ងៃនេះយើងនឹងទៅបដូរកូនឈើដែលបដូរថ្ងៃហ្នឹងគឺដើមបេងអ្នកនរដែលយើងនឹងធ្វើសកម្មភាពទៅបន្តិចទៀតនេះចាំមើលសកម្មភាពនឹងការធ្វើដំណើរទៅរោងដាំកូនឈើបងប្អូន អឺនេះគឺគ្រាប់បេងដែលយើងនឹងវាទៅដាំដែលយើងឆ្អកថងហើយយើងយកទៅដាំគ្រាប់បេងហើយស្គាល់ពីដាំគ្រាប់យើង បន្ទាប់ពីយើងនឹងទៅដាំកូនឈើឆ្លៀតពេលហ្នឹងក៏មកទិញកាហ្វេភ្លៀងកាហ្វេមែនទែនហើយក៏និយាយរឿងបាល់ទាត់អ្នកនាងគឺជម្រើសជាតិកម្ពុជាត្រូវជួបជាមួយនឹងជម្រើសជាតិអារូបានៅម៉ោង7និងម៉ោង2ល្ងាចចូលរួមទស្សនានៅសហព័ន្ធបាល់ទាត់កម្ពុជាទាំងអស់គ្នា ថាជម្រើសជាតិកម្ពុជាឬក៏ជម្រើសជាតិអារូបាដែលនឹងទទួលបានជ័យជំនះនៅល្ងាចនេះកុំភ្លេចទស្សនាដល់គ្នានឹងអ្នកគ្នាដល់កន្លែងរោងហើយចាំមើលតិចទៀតនឹងសកម្មភាពនៃការដាំកូនឈើអ្នកគ្នាពណ៌ខ្មៅខ្មៅតង់ពណ៌ខ្មៅហ្នឹងគឺជារោងសម្រាប់ការដាំកូនឈើចូលមកក្នុងនេះនេះឃើញដើមបេងក្រូចឆ្មាបឺហើយសម្រងនិងបឺអ្នកនេះដែលដាំយើងដាំគ្រប់មុខអស់តែមានគ្រាប់អ្នកនេះហើយខ្នុរក៏មានដែរនេះតែខ្នុរដាំនៅកងឡាននេះច្រើននឹងគឺដើមបេងនេះញ៉ាំនេះសម្រងនេះសម្រង នឹងនៅពេលដែលយើងដាំហើយគឺបែបហ្នឹងអឺយើងដាក់គ្រាប់នៅក្នុងថង់ហ្នឹងនៅពេលដែលធំឡើងវានឹងលាស់ហើយនេះអឺសកម្មភាពដាំបន្ទាប់ក៏ប៉ុន្តែនៅពេលដែលយើងដាំយើងត្រូវស្រោចទឹកវាសិននេះដើម្បីឲ្យដីសើមស្រួលយើងស្រួលក្នុងការដាំនេះយើងយកសាព្រីក៏បានឈើក៏បានរៀងស្រួយស្រួយមកញុកចូលបន្ទាប់មកយើងយកគ្រាប់នឹងយកចូលនៅក្នុងបាហងនឹងអ្នកគ្នាយើងដាំហើយហើយហើយអឺវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយក៏អរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានេះគឺគ្រាប់ខ្នុរអ្នកគ្នានេះគឺដើមខ្នុរដែលទៅដាំក៏ល្អមែនទែនល្អមែនទែនហើយក៏សូមអធ្យាស្រ័យដែរនៅកំហុសខុសឆ្គងនៅក្នុងវីដេអូនេះហើយក៏អរគុណអ្នកគ្នាដែលបានទស្សនានៅវីដេអូនេះហើយក៏ជូនពរអ្នកគ្នាសុខសប្បាយនិងជួបតែសំណាងល្អអរគុណច្រើនអ្នកគ្នា។